សូមក្រាបថ្វាយបង្គំនិងចម្រើនពរថ្ងៃនេះអាត្មាបានមុនមកវត្តទួលទំពូងស្ថិតនៅក្នុងរាជធានីភ្នំពេញយើងហើយឧបដ្ឋានសាលាទៅកសាងថ្មីគំនូរស្អាតព្រះស្អាតគំនូរក្បាច់ខ្មែរបុរាណសារគំនូរខ្មែរគំនូរបែបបុរាណទាំងអស់មិនតន់ហើយជាស្ថាបស្រូបអូនឡាញទេបណ្ណាកំពុងតែកសាងចិត្តហើយ 100% ហើយមិនអាចផ្ទាល់ទេម្ដងអូសតាកំនូបុរាណហើយឈើនសរស្អាតគំនូរបុរាណនេះស្អាតដាក់តាមវិហារនេះស្អាតឆានចឹងអានេះជាប្រភេទលក្ខណៈថាគេមកបាញ់តែគំនូរនោះមិនមែនអានេះនឹងគឺគូសតែនេះគេយកអាក្បាច់ហ្នឹងយកមកដាក់ពីលើនោះណាគេបាញ់ថ្នាំទឹកនេះណាអីហ្នឹងដឹងតែជាងគេបាញ់រឿងអីតែគាត់តាមធ្លាប់ដឹងគេបាញ់ថ្នាំដាក់អាក្បាច់ហ្នឹងមកគេបាញ់នេះតុកសម្រាប់ប្រសងគុងឆាន់ហេមានរបៀបរបស់គេនេះមើលតុកចឹងតែនេះសម្រាប់ប្រសងគុងតុកសម្រាប់ប្រសងគុងឆាន់ហើយវាក្រោយប្រសងគុងឆាន់នេះសិតតែកំនូរស្អាតស្អាតមែនតើហ្មងដូចថាចឹងថាមិនទាន់ហើយសរុបបូលមិនទាន់ហើយជាស្ថាបត្យទេប៉ុន្តែអាចថានឹងហើយឆាប់ឆាប់ក្បាច់ស្អាតណាមកខ្លងទ្វារចេញទាំងឡាយប្រឡាំងកំពុងព្រះតែល្មមសាមញ្ញមិនប៉ះគេជាក់ក្រោមមិនច្រើនពេកមិនតិចពេកមិនល្មមយ៉ាងមើលព្រះមិនច្រើនពេលមិនតិចពេលមិនល្មមស្លាអាសុំ
អរគុណនិងសូមអរគុណ